សូមស្វាគមន៍កម្ពុជាអ្នកប្រយុទ្ធគូទី3បង្គោលខៀវមកពីក្រុងកំពង់សោមប៊ុនមៀង Till it can be found, keep walking, ain't stopping, rocking, rocking, keep on popping, rock the boat, bring it to the underground. បាទលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីពីរគូបានរំលងផុតទៅហើយតែគូទី2មុននេះបន្តិចគឺជឹមចន្ទ្រាផ្ដួលឲ្យព្រីងដារិនដោយលោកអញ្ញាកដាបញ្ឈប់នៅក្នុងទឹកទី2បាទសូមអរគុណដល់ស្រាបៀរកម្ពុជាជាស្រាបៀរដំបូងគេបង្អស់ដែលផលិតឡើងដោយប្រជាជនកម្ពុជាឈានមុខគេទាំងគុណភាពនិងរសជាតិស្រាបៀរកម្ពុជាគឺជាស្រាបៀរលំដាប់ថ្នាក់អន្តរជាតិដែលផលិតឡើងពីគ្រឿងផ្សំដ៏ល្អបំផុតពីសហគមន៍អឺរ៉ុប ព្រមទាំងបច្ចេកវិទ្យាទំនើបលំដាប់ថ្នាក់ពិភពលោកមកពីប្រទេសអាល្លឺម៉ង់ស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបាទសូមបញ្ជាក់ផងដែរថាការប្រកួតគូដណ្ដើមខ្សែក្រវ៉ាត់ទី3នេះគឺនៅក្នុងប្រភេទទម្ងន់65គីឡូក្រាមអ្នកដែលឡើងមកដំបូងគេគឺកីឡាករប៊ុនមៀងបាទទីកន្លែងកំណើតនៅឯខេត្តព្រះសីហនុ សូមស្វាគមន៍កីឡាករបង្គោលក្រហម ដែលជាកម្ពុជាអ្នកប្រយុទ្ធនៅរាជធានីភ្នំពេញប្រាក់ច័ន្ទសេ បាទបង្គោលក្រហមកីឡាករប្រាក់ច័ន្ទស៊ីនបាទប្រាក់ច័ន្ទស៊ីនគឺគឺជាកីឡាករម្នាក់ដែលធ្លាប់ប្រកួតស្ដេចគុណសេរីជាច្រើនបាទច្រើនសឹងតែរាប់មិនអស់បាទជាកីឡាករចំណូលថ្មីបាទពីព្រោះកម្មវិធីបានកាត់ចោលនៅកីឡាករដែលអសមត្ថភាពមួយចំនួនចោលនៅក្នុងប្រភេទទម្ងន់65គីឡូក្រាមហើយប្រាក់ច័ន្ទស៊ីនគឺជាកីឡាករម្នាក់ដែលចង់សាកល្បងដាច់គុណកម្ពូលអ្នកប្រយុទ្ធតើខុសប្លែកពីក្បាច់គុណសេរីបែបណាដែលសារតែសេរីមានតែទាត់ប្រើដៃជង្គង់និងកែងប៉ុន្តែការប្រកួតកម្ពូលអ្នកប្រយុទ្ធខុសប្លែកត្រង់ថាទួលក៏វាយបាន មានសិទ្ធិបាទនៅពីលើហើយវាយថែមទៀតនឹងមានឱកាសកាច់បាទបើសិនជាអាចកាច់ដៃនិងកាច់ជើងបានផងដែរបាទអ្នកទាំងពីរបើគិតពីអាយុគឺកីឡាករប៊ុនមៀងមានអាយុច្រើនជាងធ្លាប់សាកសួរផងដែរប៊ុនមៀងបង្គោលខៀវតាបងមានអាយុប្រហែលបាទមិនច្រើនទេ27 បាទសូមស្វាគមន៍ការវិលត្រឡប់មកជាថ្មីម្ដងទៀតនៅគូទី3នៃកម្ពុជាអ្នកប្រយុទ្ធសូមជម្រាបផងដែរថាកម្ពុជាអ្នកប្រយុទ្ធនៅក្នុងមួយក្រុមមួយក្រុមរបស់គេមានគ្នា8នាក់65គីឡូក្រាមមាន8នាក់57គីឡូក្រាមមាន8នាក់និង60គីឡូក្រាមមានដល់ទៅ10នាក់ប៉ុន្តែពួកគេត្រូវធ្វើការប្រកួតជម្រុះក្នុងរយៈពេល5ខែ នៅក្នុងជុំទី1នេះមានបន្ទុកចាញ់គេបំផុតនឹងត្រូវធ្លាក់4នាក់នេះមានបន្ទុក4 4ខ្ពស់ជាងគេបំផុតនឹងត្រូវជាប់ទៅលេងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ហើយអ្នកឈ្នះចុងក្រោយគេ2នាក់នឹងបានទៅប្រកួតវគ្គផ្ដាច់ព្រាត់អ្នកឈ្នះវគ្គផ្ដាច់ព្រាត់នឹងបានទទួលរង្វាន់ធំព្រមទាំងប្រាក់ដ៏ច្រើនអំពីក្រុមហ៊ុនស្រាបៀរកម្ពុជា សម្រាប់គូនេះផងដែរស្រាបៀរកម្ពុជា មានមោទនភាពជម្រាបកីឡាករទាំងពីរបានទាំងផងដែរថាប្រសិនបើគូណាអាចផ្នួគូតស៊ូឲ្យបានសន្លប់ឲ្យសន្លប់គឺនឹងបាននឹងមានបន្ថែមរង្វាន់ក្រៅ35ម៉ឺនរៀលអ្នកដែលសន្លប់ក៏មានរង្វាន់ដែរលើកទឹកចិត្តអ្នកដែលសន្លប់ក៏ទទួលបាន15ម៉ឺនផងដែរ បាទមុននឹងឈានដល់គូប្រកួតខ្ញុំបាទក៏សូមថ្លែងអំណរដល់ស្រាបៀរកម្ពុជាដែលបឋមពេញទំហឹងចំពោះកម្មវិធីកម្ពុជាអ្នកប្រយុទ្ធគុណខ្មែរស្រាបៀរកម្ពុជា ស្រាបៀរជាតិមោទនភាពជាតិសម្រាប់ចៅក្រមនៃគូទី3មានចៅក្រមទី1លោកស៊ិនប៊ុនធឿនចៅក្រមទី2លោករតសថា និងចៅក្រមទី3លោករៀមកសលអាជ្ញាកណ្ដាលទៅលើសង្វៀនគឺលោកអេភូថង មុននឹងឈានដល់គូទី3សូមស្វាគមន៍ខ្លាំងៗទាំងអស់គ្នាមួយបង្គោលខៀវ ស្លៀកខោពណ៌ខៀវឈុតខ្មៅសអាយុចាំមិនតាច់ហើយ30ឆ្នាំកម្ពស់1.65ម៉ែត្រទម្ងន់65គីឡូក្រាមធ្លាប់ប្រកួតមួយដងចាញ់មកពីជំរំកម្ពុជាអ្នកប្រយុទ្ធស្រុកកំណើតនៅភូមិអូចំណាឃុំអូចំណាក្រុងព្រះសីហនុគ្រូបង្ហាត់គឺជាគ្រូមួយក្រុមនៅក្នុងជំរំកម្ពុជាអ្នកប្រយុទ្ធលោកលោកស្រីអ្នកកញ្ញាសូមស្វាគមន៍កម្ពុជាអ្នកប្រយុទ្ធក្រុងព្រះសីហនុប៊ុនមៀងចំណែកបង្គោលក្រហមស្លៀកខោពណ៌ក្រហមឆ្នូតខ្មៅសអាយុ25ឆ្នាំកម្ពស់1.67ម៉ែត្រទម្ងន់65គីឡូក្រាមដូចគ្នាធ្លាប់ប្រកួត25ដងឈ្នះ15ដងស្មើ2ដងចាញ់8ដងមកពីក្លឹបប្រដាល់ខ្មែរមកពីក្លឹបប្រដាល់គុណខ្មែរមិត្តប៉ូលីសស្រុកកំណើតអ្នកនៅខាងមុខនេះឯងគឺនៅភូមិស្ពានខ្ពស់សង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌឫស្សីកែវរាជធានីភ្នំពេញគ្រូបង្ហាត់លោកប៉ាវកំអាងលោកលោកស្រីនាងកញ្ញាសូមណែនាំឲ្យស្គាល់កម្ពុជាអ្នកប្រយុទ្ធរាជធានីភ្នំពេញប្រាច័ន្ទសិន បាទមនេះលោកអ្នកកញ្ញាបានជ្រាបអំពីប្រវត្តិកីឡាករទាំងពីររូបហើយបាទប៊ុនមៀងសួរគាត់ក៏ថាអាយុ27ឆ្នាំទេប៉ុន្តែដល់ពេលមើលតសញ្ញាណប័ណ្ណគាត់គឺអាយុ30ឆ្នាំ បាក់ផ្នែកครับ ស្រឡាញ់ស្រឡាញ់ការប្រកួតកម្ពុជាអ្នកប្រយុទ្ធខ្លាំងពេក មានសិទ្ធិ បាទទោះបីជាអាយុច្រើនតិចក៏នៅតែចង់ប្រកួតដែរ បាទពីលើទៅ អឺអត់ទោះលោកយានម៉ែហេតុអីបានខុសអាយុ13ឆ្នាំមូលហេតុអី បាទអឺបើយោងតាមសួរគាត់គាត់ខ្លាចខ្មាស់ខ្ញុំគាត់ខ្លាចខ្មាស់គាត់ថា27ប៉ុន្តែដល់ពេលឆែកតសញ្ញាណប័ណ្ណគាត់គោកដកគាត់ចែងណែ30គាត់ ទឹកទី1 សម្រាប់ខ្ញុំគឺ24 បាទឥឡូវនេះសូមបងប្អូនអារម្មណ៍ទស្សនាការប្រកួតគូដណ្ដើមខ្សែក្រវ៉ាត់ក្នុងគីឡូ65ទឹកទី1 ហើយសូមបញ្ជាក់តិច24កាលពី10ឆ្នាំមុន បាទប៊ុនមៀងបាទក៏ជាទាហានមួយរូបផងដែរតែនៅក្នុងកងវិស្វកម្មធម្មជាតិរាំងលេខ72បាទគាត់មានកម្លាំងប៉ុន្តែបទពិសោធន៍គាត់មិនសូវសម្បូរដូចជាប្រាក់ចាំស៊ីនប្រមាណទេប៊ុនមៀងនៅក្នុងគម្រោងស្នាក់នៅកម្ពុជាអ្នកប្រយុទ្ធគឺជាមនុស្សម្នាក់ដែលមិនចូលចិត្តនិយាយលេងច្រើនមិនមាត់មិនកហូបបាយហើយសម្រាប់ដល់មកវឹកហាត់គឺវឹកហាត់ បាទឥឡូវនេះប៊ុនញ៉ាងកំពុងតែនៅពីលើចាំងស៊ីនអុកជង្គង់ដាក់ចាំងស៊ីនបាទធ្លាប់តែវាយស្រីដល់ពេលមកវាយកំពុងតែជិះទៅបន្តណាឥឡូវនេះជាប់ទៅលើប៊ុនញ៉ាងវិញវាយឆ្វេងវាយស្ដាំវាយឆ្វេងវាយស្ដាំឆ្វេងពុះពីលើបាទប៊ុនញ៉ាងក៏ជាជាក្រោមឡើងកាន់ស៊ីនហើយក្រោមទេបាទចាប់ទៅវាយពុះឆ្វេងស្ដាំឆ្វេងស្ដាំអប៊ុនញ៉ាងព្យាយាមរើបំរាបាទតាំងរ៉ាច់បាត់ឆ្វេងបាត់ស្ដាំតាំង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 អឥឡូវនេះចាប់ជើងរបស់ប្រាក់ចាំស៊ីនបានវិញស៊ីនជាយាមវាយបាទឥឡូវនេះមិនរៀនងើបទេបាទរៀនតែងើបមិនទាត់ជើងទៅចាំចូលវាយឆ្វេងវាយស្ដាំវាយស្ដាំឆ្វេងអោបជាប់ភាសាទៀតពេលវេលាប្រកួតមួយទឹកគឺមាន5នាទីបាទសម្រាប់2នាទី អត់អត់ខាងស៊ីនកាច់កបត់ឲ្យដួលវិញឥឡូវនេះនៅពីលើទៀតហើយបានតែគ្រោះថ្នាក់ប៊ុនញ៉ាំព្យាយាមរើឡើងវិញបាទគីឡូ15មិនមែនគីឡូស្រាលទេគីឡូធ្ងន់បាទប៊ុនញ៉ាំមិនទៅប្រកាយជង្គង់ប៉ុន្តែប្រាក់ចាន់ស៊ីនអាចប្រើជង្គង់បានល្អល្អបាយសេរីអូយយ៉ាប៊ុនញ៉ាំនៅពីលើវិញប៊ុនញ៉ាំប៊ុនញ៉ាំមានចេះមានក្បាច់មួយគឺក្បាច់បាទកាច់ដៃបំបាក់បើសិនបើមានឱកាសប៉ុន្តែប្រាក់ចាំស៊ីនក្លេកកជាប់ប៊ុនញ៉ាំធ្វើអ្វីមិនកើតទេបាទសូមបញ្ជាក់ប្រាក់ចាំស៊ីនគឺខោក្រហមឆ្នោតសលាយខ្មៅរីឯកីឡាករប៊ុនញ៉ាំបាទគឺខោខៀវឆ្នោតសលាយខ្មៅកំពុងតែប្រើកំណត់ដៃវាយទៅលើផ្ទៃមុខប្រាក់ចាំស៊ីនវាយឆ្វេងបាទធ្វើទៅណាមិនទាន់រួចកំពុងតែសង្កត់នៅពីលើបាទមានលក្ខខណ្ឌប្រសិនបើសង្កត់នៅពីលើមិនមានកាយវិការណាកម្រើកលោកអញ្ញាកណ្ដាលមានសិទ្ធិសម្បែកលេ េកកមជាប់ឥឡូវនេះប៊ុនមៀងកំពុងស្ថិតនៅលើចាំស៊ីននៅពីលើវិញប៉ុន្តែប៊ុនមៀងក្លេជាប់ហើយបាទកំពុងតែព្យាយាមគិតថាប្រើវិធីណាដែលរើបំរាស់បាទលប់ហាត់យូដូអញ្ចឹងក៏អាចមានវិធីព្រោះគ្រូយូដូបាទមានវិធីជាច្រើនដែលប្រាប់អំពីការរើបំរាស់ចេញពីការក្លេរបស់សត្រូវប៊ុនមៀងក្លេកកចាំស៊ីនក្របចោលឡើងវិញបានហើយបណ្ដើគ្នាមួយមួយអកំពុងតែយកទៅឡើងជង្គង់ឆ្វេងល្អណាស់បាទវិញប៊ុនមៀងឲ្យដួលទាត់ទៅជើងឆ្វេងអូយ៉ាងម៉េចហើយចាបាទប៊ុនមៀងពេកអូតែជើងទីសម្រាប់ក្នុងទឹកទី1តែម្ដងបាទ កីឡាករហាត់គាត់ចាប់ពីត្រឹមកឡើងលើ ក្រោមមិនទាន់រួចបាទរបួសធ្ងន់មែនតែនប៊ុនមៀងឥឡូវនេះខាងគ្រូពេទ្យកំពុងតែរត់ទៅជួយមើលជួយសង្គ្រោះហើយមួយទឹកបាទពេលវេលាប្រើតែ3នាទីជាងសម្រាប់ប្រាក់ច័ន្ទស៊ីនបាទទាត់មកជើងឆ្វេងឲ្យប៊ុនមៀងសន្លប់កាប់មុខតែម្ដងបន្តិចទៀតមានរូបភាពយឺតបញ្ជាក់ជូនបាទពិតជាអស្ចារ្យមែនតែនប្រាក់ច័ន្ទស៊ីនកន្លែងនេះគូអូបាទស្ទៀងគល់បកយ៉ាងម៉េចទេបាទអបអសាទរប្រាក់ច័ន្ទស៊ីនមកពីក្លឹបមិត្តប៉ូលីទស្សនារូបភាពយើងសារជាថ្មីបាទអោកន្លែងនេះព្យាយាមកាច់ណាទៅចូលអូកោកកតែចាត់ធ្វើបុនមៀងក្រៅមិនរួចបាទមកជើងនេះធ្ងន់ណាស់បុនមៀងក្រៅមិនតាន់រួចទេបាទពិតជាប្រាក់ច័ន្ទស៊ីនសាហាវមែនតើ ចាប់ក្រមមាន បាទសូមអរគុណដល់រាបៀកម្ពុជារាបៀកម្ពុជាត្រូវបានវិនិយោគ100%ដល់ប្រជាជនខ្មែរយើងសុទ្ធសាធវាមានក្តីបាទនឹងមានក្តីមោទនភាពយ៉ាងខ្លាំងដោយទទួលបានបានសរសើរពីក្រសួងបរិស្ថាននៃព្រះរាជាណាចក្រកម្ពុជាក្នុងនាមជារោងចក្រផលិតស្រាបៀរលំដាប់ថ្នាក់អន្តរជាតិមានអនាម័យខ្ពស់និងមិនបំពុលដល់បរិស្ថានរបស់ប្រទេសជាតិស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិស្រវឹងសូមកុំបើកបរបាទមានរូបភាពយឺតបញ្ជាក់ជូនសារជាថ្មីរុញដួលហើយមកជើងឆ្វេង បាទ ដួល សូម មកជើង ជម្រាប ឆ្វេង ផងដែរថា គាត់យកគល់កក លក្ខខណ្ឌនៃការប្រកួតគឺមានចេញឲ្យមើលស្ដាប់នេះក្រៅពីនេះកម្ពុជាអ្នកប្រយុទ្ធនៅមានចំណុចហាមឃាត់ច្រើនកីឡាករទាំងអស់ដែលបានចូលរួមនៅក្នុងកម្ពុជាអ្នកប្រយុទ្ធត្រូវតែបានទទួលការអប់រំអំពីគ្រូបង្វឹកនិងអំពីសហព័ន្ធរួមទាំង My TV ផងដែរការប្រកួតដើម្បីបាញ់កីឡាករប្រាក់ច័ន្ទស៊ីនបានរំលោភទៅគូប្រកួតដោយចំណុចហាមឃាត់គឺពីត្រឹមកឡើងលើហាមមិនឲ្យទាត់ទេដូច្នេះជ័យជំនះបានទៅលើបង្គោលខៀវប៊ុនមៀង លក្ខន្តិកៈបានចែងហើយហាមទាត់ពីកកឡើងដល់ក្បាលប៉ុន្តែប្រាក់ច័ន្ទស៊ីនបាទធ្វើឲ្យមានកំហុសហៅលក្ខន្តិកៈដូច្នេះគណៈកម្មការបានសម្រេចផ្ដល់ជ័យជំនះឲ្យទៅប៊ុនមៀងវិញបាទអញ្ចឹងអបអរសាទរកីឡាករប៊ុនមៀងមកពីខេត្តព្រះសីហនុ។